ចាក់កងកម្លាំងសមត្ថកិច្ចជំនាញរបស់យើងលោកបានបញ្ជូនខ្លួនទៅកាន់តុលាការដែលការចាប់បញ្ជូននេះគឺពាក់ព័ន្ធទៅនឹងការជួញដូរគ្រឿងញៀនចំនួន 3.5 គីឡូក្រាម ចាក់កងកម្លាំងសមត្ថកិច្ចជំនាញរបស់យើងលោកបានបញ្ជូនខ្លួនជនជាតិរូម៉ានីម្នាក់ទៅកាន់សាលាដំបងខេត្តដើម្បីវិនិច្ឆ័យទោសបន្ទាប់ពីរូបគេនឹងបាននាំគ្រឿងញៀន 3.5 គីឡូក្រាមចាក់ឆ្លងកាត់តាមប្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបកាលពីប្រឡប់ថ្ងៃទី 21 ខែសីហាឆ្នាំ 2013 លោកអ៊ុំអមរាស្នងការងនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានដែលលោកទទួលបន្ទុកចាប់បង្ក្រាបករណីចរាចរណ៍គ្រឿងញៀនបានបញ្ជាក់ថាលោកកាឌ្រីសាបារៀលដែលជាជនជាតិរូម៉ានីរួមនឹងគ្រឿងញៀនជាវត្ថុតាងត្រូវបានកម្លាំងសមត្ថកិច្ចរបស់លោកនឹងកសាងសំណុំរឿងនឹងបញ្ជូនទៅតុលាការហើយនៅថ្ងៃទី ចាក់បានបញ្ជូនទៅហើយកាលពីថ្ងៃទី22ខែសីហាឆ្នាំ2013កម្លាំងសមត្ថកិច្ចនគរបាលប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបចាប់បានសហការជាមួយគយប្រចាំប្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបដឹកនាំចាប់ពីលោកទីសុវណ្ណថាលប្រតិញ្ញាសាលាដំបងខេត្តសៀមរាបបានចុះទៅបង្ក្រាបករណីជួញដូរគ្រឿងញៀនឆ្លងដែនពីបរទេសមួយករណីដោយឃាត់ខ្លួនចាជនសង្ស័យជនជាតិរូម៉ានីម្នាក់និងរឹបអូសបានចានៅគ្រឿងញៀនទម្ងន់
ជនសង្ស័យជាជនជាតិរូម៉ានីនេះគឺពាក់ព័ន្ធទៅនឹងករណីចរាចរណ៍គ្រឿងញៀនឆ្លងដែននេះដែលគាត់នឹងមានឈ្មោះថាកាទ្រីសេប៉ារីលមានអាយុ 38 ឆ្នាំហើយបរិសុទ្ធនេះចាប់បានធ្វើដំណើរចេញពីប្រទេសប្រេស៊ីលមកកាន់កម្ពុជាយើងឆ្លងកាត់ប្រទេសសិង្ហបុរីទើបបន្តចូលមកកាន់កម្ពុជាតាមព្រលានយន្តហោះអន្តរជាតិសៀមរាប ចលនបានបន្តទៀតថាការសន្និដ្ឋានបរិសុទ្ធនេះគឺក្រុមធ្វើដំណើរទៅខាងប្រទេសផ្សេងទៀតសម្រាប់ចរាចរណ៍គ្រឿងញៀនដែលមានជាប់ជាមួយគេរហូតដល់ជិត 4 គីឡូក្រាមឯណោះហើយបើយើងទៅតាមប្រភពព័ត៌មានបានបន្តថាសារធាតុញៀនទាំងអស់នោះជនសង្ស័យបានរៀបចំចំណឹងមានវិធីលាក់បាំងយ៉ាងប្រុងប្រយ័ត្ននិងកម្រិតខ្ពស់បំផុតដើម្បីធ្វើការបំភាន់ផ្នែករបស់សមត្ថកិច្ចដោយធ្វើការលាក់ទុកនៅក្នុងឧបករណ៍វាស់ចរន្តអគ្គិសនីយ
ដែលបានចាប់ខ្លួនជនសង្ស័យនិងសមត្ថកិច្ចរបស់យើងនឹងក៏លោកមានបទពិសោធន៍ខ្ពស់ផងចាស់ទៅឈានដល់ការបង្ក្រាបចំគោលដៅតែម្ដងមិនឲ្យជនសង្ស័យនឹងរត់ខ្លួនគេចខ្លួនបាននោះទេសូមបញ្ជាក់ដែរថាកាលពីក្នុងឆ្នាំ ចាប់ពីពាន់11និងឆ្នាំ2012ការជួញដូរគ្រឿងញៀនពីសំណាក់ជនបរទេសតាមច្រកព្រំដែនយន្តហោះអន្តរជាតិខេត្តសៀមរាបគឺត្រូវបានកម្លាំងសមត្ថកិច្ចរបស់យើងនឹងបង្ក្រាបជាច្រើនករណីបកហើយចាស់តេតងទៅនឹងការចរាចរគ្រឿងញៀននេះចា